ឆាក្តៅសាច់មាន់ប្រៃផ្អែមគឺជាម្ហូបមួយមុខដែលមិនចេះជិនណាយធ្វើលឿនហើយឆ្ងាញ់ថែមទៀតពេញនិយមមែនទែនជាមួយមុខម្ហូបមួយមុខនេះ ជាដំបូងនេះខ្ញុំមានជាមួយនឹងម្ទេសក្រហមហើយជាមួយនឹងម្ទេសខៀវយើងបុកញុំញុំបន្តិចមកម្ទេសដែលនៅក្នុងចាននេះហ្នឹងមិនក្រោម50គ្រាប់ទេពុកម៉ែបងប្អូនបន្ទាប់មកមានជាមួយនឹងខ្ទឹមសចិញ្ច្រាំហើយក៏ដូចជាសាច់មាន់របស់យើងនឹងឯងគឺជាគ្រឿងផ្សំគោលដាក់ខ្ទឹមបន្តិចមកទុកខ្ទឹមឲ្យឡើងក្តៅយើងដាក់ប្រេងឆាចូល បន្ទាប់ពីប្រេងឆាក្តៅហើយគឺដាក់ជាមួយនឹងខ្ទឹមយើងចូលបំពងឲ្យឡើងឈ្ងុយបន្តិចមកបន្ទាប់ពីខ្ទឹមបំពងឡើងឈ្ងុយខ្ញុំក៏ដាក់ជាមួយនឹងស្ករត្នោតចូលក៏រំលីងស្ករត្នោតនេះឲ្យឡើងជើងអង្ក្រងឬក៏គេហៅថាពងក្រឡាបហ្នឹងណាពុកម៉ែបងប្អូនតែប្រយ័ត្នខ្លោចបន្ទាប់ពីកូរឡើងឈ្ងុយពេញផ្ទះហើយនេះខ្ញុំក៏ដាក់ជាមួយនឹងទឹកត្រីចូលបន្តិចដើម្បីឲ្យកាន់តែមានរសជាតិឆ្ងាញ់តែម្
ងសាច់មាន់របស់យើងមួយចានធំតែម្ដងចូលបន្ទាប់ពីដាក់ចូលមកហើយគឺមានអីទេកូរគ្រឿងទាំងអស់ហ្នឹងឲ្យចូលសព្វគ្រឿងល្អជាមួយនឹងសាច់មាន់តែម្ដងមកសាច់មាន់របស់យើងគឺនៅមានទឹកតិចតិចដូច្នេះហើយក៏ទុកសាច់មាន់របស់យើងនេះពងាស់ជាមួយនឹងទឹកប្រៃរបស់សាច់មាន់ហ្នឹងឲ្យវាឡើងដាច់ទឹកល្អបន្តិចណាពុកម៉ែបងប្អូនបន្ទាប់មកនេះគឺថាយើងចាប់ដាក់ដាក់ម្ទេសយើងចូលតែម្ដងមកហើយកូរម្ទេសរបស់យើងជាមួយនឹងសាច់មាន់ហ្នឹងឲ្យចូលគ្រឿងគ្នាតែម្ដងមកពុកម៉ែបងប្អូនងាយងាយលឿនលឿនមែនតើជាមួយមុខម្ហូបរបស់យើងមួយមុខនេះហេហើយនិយាយពីរសជាតិនឹងក្លិនវិញគឺថាទុកអារម្មណ៍មិនបានតែម្ដងមកបានបាយក្ដៅក្ដៅគឺថាអែមខ្លាំងមែនតើបន្ទាប់មកបងប្អូនអាចជាមួយនឹងទឹកប៊ីចេងហើយក៏ដូចជាអំបិលបន្តិចមកហើយរងាស់មាន់របស់យើងនេះឲ្យឡើងពុះឡើងឆ្អិនល្អមកមិនយូរប៉ុន្មានគឺថាឡើងកោបែបនេះពុកម៉ែបងប្អូនត្រូវតែរំលីងសាច់មាន់របស់យើងជាមួយនឹងម្ទេសនេះឲ្យឡើងក្រៀមល្អឲ្យឡើងឈ្ងុយបន្តិចទៅឆ្ងាញ់ចូលចិត្តក្រៀមកម្រិតណាពុកម៉ែបងប្អូនដាក់ឲ្យវាក្រៀមកម្រិតនោះទៅប៉ុន្តែវាថយភ្លើងក្នុងការរំលីងផងគឺថាសាច់មាន់របស់យើងគឺថាឡើងទំនងតែម្ដងណាពុកម៉ែបងប្អូនជាមួយនឹងម្ទេសគឺថាញាក់សាច់តែម្ដងនៅពេលដែលឃើញមុខម្ហូបមួយចាននេះហើយតើពុកម៉ែបងប្អូនមាននឹកឃើញអ្វីដើម្បីយកមកអែបជាមួយនឹងសាច់មាន់មួយចាននេះដែរអត់បើសិនជានឹកឃើញណាជួយ share និងជួយ comment នៅខាងក្រោមនេះផងចាវីដេអូឃ្លីបនេះក៏ដល់ទីបញ្ចប់ដែរអរគុណច្រើនចំពោះការតាមដានអរគុណជម្រាបលា